ខ្ញុំ បាទ សូម ជម្រាប សួរ ពុក ម៉ែ បង ប្អូន ពិសេស យុវជន ថ្ងៃ នេះ ខ្ញុំ បាន ចេញ clip ថ្មី មួយ ទៀត ហើយ ហើយ ខ្ញុំ នឹង និយាយ ប្រធាន បទ ខ្លី សម្រាប់ ជា បទ ពិសោធន៍ ឬ មួយ ការ ឆ្លង កាត់ របស់ ខ្ញុំ រយៈ ពេល 4 ឆ្នាំ នៅ ក្នុង វិស័យ នយោបាយ ហើយ ថ្ងៃ នេះ ខ្ញុំ សូម និយាយ ពាក្យ ថា ពេល ដែល យើង ចូល នយោបាយ យើង អត់ អាច ត្រូវ ប្រើ ពាក្យ ដែល ខ្លាច បាន ទេ ហើយ យើង ត្រូវ តស៊ូ ហើយ ពាក្យ ថា នយោបាយ នេះ គឺ មាន ន័យ ខ្លាំង ណាស់ បង ប្អូន ព្រោះ និយាយ ពី ការ ងារ របស់ អ្នក នយោបាយ វិញ គឺ គេ ហៅ ថា ការ ងារ ដែល បម្រើ ប្រជា ពលរដ្ឋ បាន ន័យ ថា ការ ងារ ធ្វើ ដើម្បី ប្រជា ពលរដ្ឋ អញ្ចឹង ជា ការ ងារ មួយ ដែល ពោពេញ ទៅ ដោយ កិត្តិ យស អញ្ចឹង ខ្ញុំ សូម ផ្ដាំ ផ្ញើ ឲ្យ យុវជន ទាំង អស់ ពេល ដែល ចូល រួម ក្នុង នយោបាយ ក៏ មាន ការ ភ័យ ខ្លាច ហើយ មុន នឹង យើង ឈាន ចូល ទៅ ក្នុង នយោបាយ គឺ យើង អាច តាម បាន សង្គម ឬ មួយ ក៏ យើង ចូល រួម សកម្មភាព សង្គម ផ្សេង ផ្សេង យូរ ទៅ បង ប្អូន នឹង មាន អារម្មណ៍ ថា ការ ចូល រួម ក្នុង នយោបាយ គឺ ពិត ជា ពិសេស ហើយ សម្រាប់ យើង ជា យុវជន សម្រាប់ ប្រទេស ជាតិ មួយ ហើយ វិកិត យុះ មែន តែន ដែល យើង អាច ចូល មក ក្នុង វិស័យ នយោបាយ ហើយ យើង អាច យល់ ដឹង ថា មាន អ្វី នៅ ពី ក្រោយ ការ អភិវឌ្ឍ ប្រទេស ជាតិ ឬ មួយ ក៏ ការ អភិវឌ្ឍ ជាតិ ទៅ មុខ នឹង គឺ បាន ដោយ សារ អ្វី ឬ មួយ ក៏ មាន ច្រើន ណាស់ ចម្រុះ នៅ ក្នុង វិស័យ នយោបាយ នេះ ហើយ មួយ វិញ ទៀត នោះ ខ្ញុំ សូម ប្រាប់ យុវជន តិច មុន នឹង ខ្ញុំ ចូល នយោបាយ នឹង ខ្ញុំ លឺ សូរ ពាក្យ ថា កុំ ចូល នយោបាយ សិត តែ អ្នក នយោបាយ គេ បោក យើង ប្រើ ប៉ុន្តែ ខ្ញុំ អត់ ដែរ យក ពាក្យ នឹង ទុក ក្នុង ចិត្ត ឬ ក្នុង គូ ក្បាល របស់ ខ្ញុំ ឯង គឺ ខ្ញុំ តែង តែ ប្រើ ចិត្ត ថា អី បោក ប្រើ ហ្មេច ខ្ញុំ ចូល ទៅ ខ្ញុំ ធ្វើ ការ ដើម្បី ប្រជា ពលរដ្ឋ ដែរ នឹង វា ជា ទឹក ចិត្ត របស់ យើង អញ្ចឹង យើង អត់ មាន ណា បោក ប្រើ ណា ទេ កុំ ជឿ ពាក្យ ចាម៉ារ៉ា មួយ ទៀត ហើយ វា ជា ពាក្យ មួយ ដែល បង្អាក់ ដំណើរ របស់ យុវជន ក្នុង ការ ចូល រួម ក្នុង សង្គម ជាតិ ទេ ហើយ យើង អត់ ដឹង ថា ពាក្យ ទាំង អស់ ហ្នឹង គឺ ចេញ ពី ណា មក ហើយ អញ្ចឹង ខ្ញុំ សូម ឲ្យ យុវជន ទាំង អស់ កុំ យក ពាក្យ ហ្នឹង ដាក់ ក្នុង ខ្លួន ព្រោះ ពាក្យ ថា នយោបាយ គឺ ជា ការ ចូល រួម នឹង សហការ គ្នា ដើម្បី ជួយ ប្រជា ពលរដ្ឋ របស់ យើង នៅ ក្នុង ប្រទេស របស់ យើង នៅ ក្នុង សហគមន៍ របស់ យើង នៅ ក្នុង សង្គម របស់ យើង ហើយ មាន ការ អភិវឌ្ឍ ទៅ មុខ ទាំង អស់ គ្នា អញ្ចឹង អត់ មាន ណា បោក ប្រើ អ្នក ណា ឬ មួយ ក៏ អ្នក ណា មក ប្រើ យើង គឺ យើង ធ្វើ ចេញ ដោយ ចិត្ត ខ្លួន ឯង នេះ គឺ ជា សារ ដែល ខ្ញុំ ចង់ ទៅ ជូន យុវជន នៅ ក្នុង clip video នេះ ហើយ បើ សិន ជា យុវជន ឬ មួយ ក៏ ពុក ម៉ែ បង ប្អូន មាន មតិ យោបល់ អី ពុក ម៉ែ បង ប្អូន អាច comment ឬ មួយ ក៏ ដាក់ ជា ប្រធាន បទ ឬ មួយ ក៏ ជា សំណួរ នៅ ក្នុង video clip របស់ ខ្ញុំ នេះ ខ្ញុំ នឹង ធ្វើ ការ ឆ្លើយ តប ទៅ នឹង សំណួររបស់បងប្អូនឬមួយក៏មតិយោបល់របស់បងប្អូនឲ្យបានឆាប់បំផុតតាមរយៈវីដេអូឃ្លីបនេះហើយក្នុងថ្ងៃនេះខ្ញុំសូមអរគុណហើយជួបគ្នានៅក្នុងវីដេអូក្រោយទៀត